បាទសូមជម្រាបសួរបងប្អូនសុខសប្បាយទេបាទសូមផ្ញើសេចក្តីនឹករលឹកពីទីក្រុងប៉ារីសផងបាទបងប្អូននៅស្រុកខ្មែរក្តីនៅស្រុកក្រៅក្តីបាទសូមផ្ញើសេចក្តីនឹករលឹកពីចម្ងាយផងបាទហើយថ្ងៃនេះថ្ងៃសៅរ៍ហ្នឹងហើយអត់ធ្វើការទេបាទសម្រាប់ថ្ងៃសៅរ៍អាទិត្យទៅហ្នឹងហើយហើយក៏ចង់ឆ្លៀតពេលបន្តិចដើម្បីច្រៀងកំសាន្តចែកជូនដល់បងប្អូនជនរួមជាតិដែលនិយមគ្រប់ត្រួតបត់មរតកដើមហ្នឹងហើយបត់លោកតាស៊ីនស៊ីសមុទ្រតាបាទហ្នឹងហើយក៏សូមជំរាបសួរពីចម្ងាយហើយនៅក្នុងរាត្រីនេះខ្ញុំបាទបានពំនាំយកចម្រៀងបត់មរតកដើមខ្លះខ្លះនិងបត់ថ្មីបាទបត់ថ្មីខ្លះខ្លះដែរដែលខ្ញុំចង់ឲ្យបងប្អូនខ្មែរយើងឲ្យបានស្គាល់នៅស្នាដៃថ្មីថ្មីរបស់ក្រុមយើងខ្ញុំផងបាទកវីតម្រៃជន់ខ្លាហ្នឹងហើយស្នាដៃភរិយាខ្ញុំគាត់តែងបាទហើយព្រមទាំងបទចាស់ចាស់ហ្នឹងគឺបទលោកតាសិនសម្បត្តិហ្នឹងក៏ខ្ញុំមានម្ដងចង់ផ្សព្វផ្សាយបានច្រើនឆ្នាំហ្នឹងបាទហើយនិយាយទៅគឺបទដែលបាត់បង់អីចាស់ចាស់ខ្ញុំចង់ធ្វើឡើងវិញទាំងអស់បាទបទពីដើមហ្នឹងណាហ្នឹងហើយបទណាដែលអត់ជាប់កម្មសិទ្ធិបញ្ញាហ្នឹងហើយចង់ធ្វើឡើងវិញហើយក៏សូមកុំឲ្យខាតពេលហ្នឹងហើយកុំឲ្យខាតពេលវេលាសូមរីករាយនៅបទដំបូងគេគឺមានចំណងជើងថា100,000សារភាពបាទរយពាន់សារភាពគឺជាសំនៀងដើមរបស់លោកតាស៊ីនស៊ីសមុទ្រហ្នឹងហើយសូមផ្ញើជូនដល់បងប្អូនជនរួមជាតិទាំងអស់តើស្ដាប់ជាអនុស្សាវរីយ៍និយាយទៅនឹកស្រុកកំណើតនឹកពុកម៉ែបងប្អូនមិត្តភ័ក្តិចន្ទនយថាស្ដាប់អស់ហើយបាទប៉ុន្តែគ្រាន់ថាអាហ្នឹងពេលខ្លះជីវិតយើងត្រូវចេះតស៊ូអញ្ចឹងបាទហ្នឹងហើយជីវិតមនុស្សម្នាក់ម្នាក់មិនអាចយើងនៅជួបជុំគ្នារហូតទេបាទគង់តែមានថ្ងៃបែកគ្នាទេប៉ុន្តែគ្រាន់ថាជីវិតយើងគ្រប់គ្នាវាតែងតែមានការលំបាកផ្សេងផ្សេងពីគ្នាបាទហ្នឹងហើយមានអ្នកខ្លះគេលំបាកជាងយើងទៀតបាទហ្នឹងហើយក៏ដើម្បីកុំឲ្យខាតពេលបាទសូមរីករាយស្ដាប់កំសាន្តជាមួយខ្ញុំបាទថនស៊ីថនតាមរយៈចម្រៀងមីបតដែលមានចំណងជើងថា100,000សារភាពបាទ100,000សារភាពនេះជាសំនៀងដើមរបស់លោកអធិរាជសម្លេងមាសស៊ីនស៊ីសមុទ្របាទសូមស្ដាប់កំសាន្តដូចតទៅបាទហើយសូមផ្ញើទុកជាអនុស្សាវរីយ៍ផងដែរបាទដល់បងប្អូនទាំងអស់បាទអរគុណប្រលឹងថ្លាមថ្លៃកាហើយចរណៃល្អវៃម្លេះទេណែខលមកស្រងមានស្នាល្អជាងខារះពេញបរមីទៅទៀតចង់តែជ្រៀងបំពេអោយគេចង់កំ្លែងអោយស្រីញញឹមចង់ចាប់ញីទាំងព្រឹកព្រលឹមចង់តែគំរៀបការនឹងអូនបងសូមថាថាពីហើមឆោមឆាយក្នុងក្តីស្រមៃសូមយល់សពទាំងយប់ទាំងថ្ងៃអើយតែថ្លៃកុំឃើញអ្នកណាសូមសារភាព
ក្រាបដល់ធរណីលើកដៃពីសំពះអង្គកុំខឹងនឹងបងអ្នកក្រស្នេហ៍ស្រីល្អភ្លេចឋានៈខ្លួនបងប្អូនជនរួមជាតិទាំងអស់បាទនៅតាមប្រព័ន្ធ Facebook ក្តីនៅតាម YouTube ក្តីបាទនឹងហើយសូមអរគុណណាស់ដល់ទឹកចិត្តបងប្អូនដែលជួយដែលតែងតែជួយគាំទ្រដល់ជំនាញរបស់ខ្ញុំបាទសូមសារភាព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 ថាបងស្នេហ៍ស្រីឆ្លើយចាទៅណាពិសីស្រីឲ្យក្តីសង្ឃឹមបងប្អូបានចប់មួយបាត់ទៅហើយបាទ 100,000 សារភាពហ្នឹងហើយហើយហ្នឹងហើយសូមផ្ញើសេចក្តីនឹករលឹកដល់បងប្អូនពីចម្ងាយផងដែរបាទតាមរយៈបទចម្រៀងអមាញ់បាញ់នេះហ្នឹងហើយហើយខ្ញុំចង់ច្រៀងឲ្យបាន 4 5 6បទល្ងាចហ្នឹងដោយសារឆ្លៀតធ្វើភ្លេងទៅវាមិនសល់ពេលតិចតួចហ្នឹងហើយច្រៀងរំហែខ្លះកុំឲ្យវាស្មុគស្មាញច្រើនពេកហ្នឹងហើយកុំឲ្យកើត stress ច្រើនពេកមួយថ្ងៃមួយថ្ងៃហត់ណាបាទកន្លែងធ្វើការហ្នឹងហើយវាភ្ញៀវច្រើនពេកបាននៅស្រុកគេនេះទោះបីជាផ្ទៃត្បិតតែអឺរ៉ុបហ្នឹងមានសង្គ្រាមអីពិតមែនប៉ុន្តែអូយទូរីសច្រើនណាស់បងប្អូនហ្នឹងហើយទូរីសច្រើនណាស់ថ្ងៃមួយថ្ងៃភ្ញៀវរាប់រយចូលដល់ចុងពាន់ហើយភ្ញៀវក៏នៅហាងខ្ញុំធ្វើការហ្នឹងបាទសូមរីករាយជាមួយខ្ញុំបាទបន្តទៀតតាមរយៈបទកូឡាបកោះកែវបាទកូឡាបកោះកែវគឺជាសំនៀងដើមរបស់លោកអិនយេងហ្នឹងហើយបាទសូមរីករាយជាមួយខ្ញុំបាទថនស៊ីថនកូឡាបកោះកែវបាទដើម្បីកុំឲ្យខាតពេលទេព្រោះជុំដែរហើយនៅនេះម៉ោង12បាទ12មួយនាទីហ្នឹងហើយសូមរីករាយស្ដាប់ជាមួយខ្ញុំបាទកូឡាបកោះកែវបាទវត្តស្នេហ៍ធំរឿងទុំនឹងទៀវឯភូមិកោះកែវជាសាវតាថ្មីបងហែនាគបួងឃើញកែវក្មេងខ្ចីលិចដល់ឆ្នាំ3គេសូមលើកស្លាកែវឈ្មោះដូចកោះពីរស់កន់លងដីអូននឹងបងជាប់ព្រំចំកាបងលួចមើលអូនខំកងក្រងកាសងវែងគ្របស្មាខ្ញុំហេ
ដីអោមលុបជ្រៃក្រំដែលមុំចងទូអូនយល់រលងរហូតពេញវ័យស្មៅកោះជ្រៀងរឿងកែវស្រីអ្នកភូមិផងល្បីថាអូនស្រស់ណាស់កូនឡាបកោះកែវស្មៅទៀវក្នុងរឿងសាច់ស្រអែមលឿងពណ៌គួចសើចច្បាស់ចំការកែវធំបងសុំប្រវាំងកែវឲ្យគុំខ្មាស់ដីគេជាប់គ្នាបាទហើយក៏សូមផ្ញើជូនដល់ជនជាតិទាំងអស់សុភាកំឡុងអនុស្សាវរីយ៍ផងដែរបាទតែគឺសូមញ៉ាក់ជូនដល់បងប្អូននៅខាងក្នុងបទចម្រៀងតែម្ដងបាទហើយសូមផ្ញើសេចក្តីនឹករលឹកពីចម្ងាយអស់ពីរួមចិត្តបាទសូមតែបានជួបគ្នាឆាប់ឆាប់បាទខែចូលឆ្នាំហ្នឹងហើយមកលុបជ្រៃក្រំដែលមុំចងទូងអូនយល់រលងរហូតពេញវ័យមេឃជ្រូតស្មៅកោះជ្រៀងរឿងកែវស្រីអ្នកភូមិផងល្បីថាអូនស្រស់កូនឡាបកោះកែវស្មៅទៀវក្នុងរឿងសាច់ស្រអែមលឿងពណ៌គួចសើចច្បាស់ចំការកែវធំបងសុំប្រវាំងកែវឲ្យគុំខ្មាស់គេជាប់គ្នាអាអូនតែតាមសុខទុក្ខផងបាននឹងអ្នកដាក់ខ្លះនេះអូនសីហាណាសុខសប្បាយអូនសីហាហ្នឹងហើយអ្នកណាអ្នកនេះខ្លះនេះបាត់ស្គាល់បាទឡាបកោះកែវបានកន្លងផុតពីអារម្មណ៍បងប្អូនទៅទៀតហើយបាទហើយថាចង់ច្រៀងតែ4 5បទទេហ្នឹងហើយហើយដោយសារនៅណែយប់ដែរហើយហ្នឹងហើយម៉ោង12 7នាទីហើយណែបាទបាទសូមកុំឲ្យខាតពេលហ្នឹងហើយពួកឯងខ្ញុំចង់ឡង់សេបទថ្មីខ្លះហ្នឹងហើយនិយាយពាក្យឡង់សេដូចគាត់ស្ដាប់ហ្នឹងហើយចង់ឲ្យបងប្អូនបានស្គាល់បទថ្មីថ្មីខ្ញុំខ្លះផងដែរហ្នឹងហើយដោយសារអញ្ចឹងបានចង់យកឱកាសខ្លះច្រៀងបទថ្មីខ្លះទៅហើយច្រៀងបទលោកតាសិនសិមុតពីដើមខ្លះទៅបាទបាទដើម្បីកុំឲ្យខាតពេលយើងស្ដាប់បន្តទៀតតាមរយៈបទគោកមូនស្នេហ៍ខ្ញុំបាទបទនេះគឺ
ជាស្នាដៃបងអូនសាយសំបាទហើយនិពន្ធបទភ្លេងដោយបងជាងសារ៉ាត់ហើយនឹងសម្រួលតន្ត្រីក៏បងជាងសារ៉ាត់ដែរបាទគោកមូនស្នេហ៍ខ្ញុំបាទបទថ្មី original ផ្ទាល់ខ្លួនខ្ញុំបាទហើយសូមផ្ញើជូនដល់បងប្អូនដែលកំពុងទស្សនាផងដែរជាពិសេសអ្នកគោកមូនបាទបងចាស់ខ្មាំងអ្នកគោកមូនជីងអស់សាងនៅមុខតូបអូនគបជួនយល់ភ័ងព្រំព្រៃអ្នកលក់បបរូបល្អដូចកណរៃបងទិញបបតាមថ្មីរួចសួស្រីផ្លូវទៅថ្នល់បត់ពូជអែស្រែដាំថែអែផ្សាគោកស្វាយស្និទ្ធស្នាលជីវាមេតាអ្នកគុំខាំងផតអបបគ្រឿងបេះដូងខ្ញុំត្រូវព្រួយមុតស្នេហាចូលមកសន្ធិទ្ធឲ្យចិត្តរឹតនឹកស្រានក្រៃបងអ្នកលួងបបមត់ផ្លូវសាយសំកវៃនឹងងងខ្លៅចង់បានទៅមករួមគ្នាដីស្រែដីផ្សារសំលេងលេងការប្រគំល្វើយល្វើយកាន់ដៃអូនជុលរោងហើយអោពុកម៉ែអើយជួយរយផ្កាស្លារួមបបគ្រឿងក្រងរឿងកំសត់ដីលបបអពូជថ្នល់បត់ដាំដោតឲ្យចេញផ្លែផ្កាចំបៃក៏មូនរៀមសំរួមក្បួនស្នេហាបបស្នាដៃជីវារៀមប្រាថ្នាអស់មួយជីវិតបាទក៏សូមផ្ញើបទចម្រៀងនេះដល់បងប្អូនមិត្តភ័ក្តិនៅ Facebook ទាំងអស់ព្រមទាំងនៅតាម YouTube បាទដែលបានជួយគាំទ្រនៅក្រុមយើងបាទក្រុមចម្រៀងកបៃដើម្បីចង់ផ្សាហ្នឹងហើយខ្ញុំថាចេញបទថ្មីៗច្រើនទៀតបាទចង់បានពើមករួមគ្នាដីស្រែដីផ្សារសំលេងភ្លេងការប្រគំល្វើយល្វើយកាន់ដៃអូនចូលរោងហើយអោគប់មកណៃជួយរយផ្កាស្លាព្រោះបបគ្រឿងក្រងរឿងកំសត់ដីលបបអពូជថ្នល់បត់ដាំដោតឲ្យចេញផ្លែផ្កាចំបៃក៏មូន
រៀមសំរួមក្បួនស្នេហាបបោស្នាដៃជីវ៉ារៀមប្រាថ្នាអស់មួយជីវិតគុណនឹងហើយចំបៃគុកម៉ូនគុកម៉ូនស្នេហ៍ខ្ញុំបាទសុំទោសនឹងហើយគុកម៉ូនស្នេហ៍ខ្ញុំគឺជាបទថ្មីនឹងហើយដែលពេលខ្លះបងប្អូនអត់សូវស្គាល់ទេបាទបទថ្មីខ្ញុំធ្លាប់តែស្ដាប់លោកស៊ីថុនច្រៀងបទលោកតាស៊ីនស៊ីសមុទ្រដល់ពេលឮបទថ្មីនិយាយទៅពេលខ្លះបងប្អូនអត់ស្គាល់ទេពេលខ្លះច្រឡំស្មានថាបទពីដើមអត់ទេដោយបទមិញមិញគឺបទ original ខ្ញុំផ្ទាល់បាទគឺអានិពន្ធបទភ្លេងឲ្យលោកគ្រូជាងសារ៉ាត់ឲ្យសម្រួលតន្ត្រីក៏ដោយគាត់ដែរហើយថ្នាក់ដៃបងប្អូនសាយសំបាទនឹងហើយហ្នឹងហើយបានចប់មួយទៀតហើយខ្ញុំចង់រកមើលបាត់លោកតាមួយសក់សក់អ៊ុតបាទសក់អូមេហ្គាបាទសក់អូមេហ្គាហ្នឹងហើយរីករាយបន្តទៀតជាមួយនឹងខ្ញុំបាទថនស៊ីថនសក់អូមេហ្គាបាទលោកតាសិនសមុទ្របាទទុកอยู่ហើយកែបងអើយបងសូមស្នើចិត្តសូមស្ងួនលួននាងអាណិតបងសូមស្នើចិត្តតើអូនព្រមឬទេបងចង់ឲ្យអូនអត់ម្ដងគេសម័យយេយេគេនិយមណាស់ស្រីបើសិនអត់សក់វិញណាស់ខ្លួនល្អដូចអូនរិតតែសមណាស់ថ្លៃបងសន្យាថាក្នុងលោកីគ្មានស្រីយើអាប់ទំបានហើយអូនអត់សង់អូមេហ្គាសង្ហាម្លេះទេព្រះអើយរស៊ីលខ្យល់បងរំភើយអោសង់អត់អើយបងសូមកាយលុងខ្សៃបាត់មរតកដើមយើងអត់ចាញ់បាត់ថ្មីឥឡូវនេះបាទស្ដាប់ទៅនៅតែរំដំចិត្តណាហ្នឹងហើយវាដកជាប់នៅក្នុងក្រអៅនេះគូបងប្អូនខ្មែរយើងណាបាត់ទីតាមសម្បត្តិណាវាអស់ចាមែនបាទបើសិនអត់សង់វិញណាស្ងួនអូដូចអូនរិតតែសមណាស់ថ្លៃបងសន្យាថាក្នុងលោកីគ្មានស្រីណាផ្ទឹមបានឡើយអូនអត់សង់អូមេ
សក់អត់អើយបងសូមកាយលុងខ្សាយបាទអរគុណអរគុណចាំបាត់ទៀតហើយបាទនឹងឲ្យចាំបាត់ទៀតហើយសក់អត់បាទនឹងហើយសូមផ្ញើសេចក្តីនឹករលឹកពីចម្ងាយផងបងប្អូនណាខ្លះទេបងរស្មីច័ន្ទហើយបងណាចេះហុងសុភ័ក្របាទសូមសុខទុក្ខផងបងស្រីបងប្រុសពីចម្ងាយហើយបងច័ន្ទបងច័ន្ទថាបាទអរគុណសមិត្ត Facebook ហើយបាទធ្លាប់មិត្តគាំទ្រដឹងបាទអរគុណច្រើនបងប្អូននៅស្រុកក្រៅក្តីនៅស្រុកខ្មែរក្តីបាទអរគុណអស់ពីដួងចិត្តបាទហើយឆ្នាំនេះខ្ញុំនឹងខិតខំបញ្ចេញនៅបទមរតកឲ្យបានច្រើនបាទដោយសារមករយៈនេះខ្ញុំវាជាប់ធ្វើបទថ្មីច្រើនពេកហ្នឹងហើយដល់ឥឡូវហ្នឹងកាន់តែច្រើនមែនតើដោយសារបងប្អូនគាត់ផ្ដល់កិត្តិយសដល់ខ្ញុំហើយគាត់ចង់បញ្ចេញស្នាដៃគាត់ផងបាទហើយគាត់សរសេរល្អល្អណាស់បាទនៅស្រុកខ្មែរក៏មាននៅស្រុកក្រៅក៏មានដែរហ្នឹងហើយឥឡូវហ្នឹងមានបងខាងតិចសាសទៀតបាទគាត់កំពុងតំណាក់តំណងមករឿងធ្វើភ្លេងបទថ្មីថ្មីអីគាត់បាទអរគុណណាស់ដល់ទឹកចិត្តបងប្អូនខ្មែរគ្រប់កន្លែងដែលបានផ្ដល់កិត្តិយសដល់ខ្ញុំបាទនិងមិនភ្លេចខ្ញុំបាទបាទហ្នឹងហើយកុំឲ្យខាតពេលរីករាយជាមួយនឹងបទថ្មីខ្ញុំម្ដងបាទមិញបទលោកតាឥឡូវបទថ្មីអត់មានចង់បច្ចេកឯមួយបទមកដកដើមទេគ្រាន់ថាចង់ឲ្យបងប្អូនបានស្គាល់នៅបទថ្មីថ្មីស្នាដៃក្រុមកវីតម្លៃជន់ខ្លាខ្លះផងដែរបាទបទនេះជាមានចំណងជើងថាសម្រាប់បុផាតាតៃបាទហ្នឹងហើយប្រហែលជាបងប្អូនខ្លះអត់ទាន់ស្គាល់ទេដោយសារវាសិតតែបទថ្មី original ហ្មងភ្លេងក៏ថ្មីហ្នឹងហើយហើយប៉ារ៉ូលក៏ថ្មីអត់មានចម្លងពីបទដើមទេហើយក៏អត់មានចម្លងពីបទបរទេសណាដែរបាទគឺថ្មីចេះតែម្ដងសម្រាប់បុផាតាតៃគឺជាស្នាដៃនិពន្ធរបស់ភរិយាខ្ញុំផ្ទាល់បាទគឺអ្នកនាងតាំងស្រីពេជ្រហ្នឹងហើយគាត់ជារហស្សនាមគាត់គឺកបៃដំរីជន់ខ្លាដោយសារស្រុកកំណើតគាត់ទេបាទគាត់កើតនៅកំពង់ធំហ្នឹងដល់អញ្ចឹងគាត់ចង់ដាក់ឈ្មោះកបៃដំរីជន់ខ្លាអញ្ចឹងទៅដើម្បីឲ្យជាកិត្តលើកកិត្តិយសខាងបងប្អូននៅកំពង់ធំផងហ្នឹងហើយប៉ុន្តែចម្រៀងខ្ញុំនេះគឺច្រៀងនៅតាតៃបាទស្នាដៃនិពន្ធរបស់គាត់ឲ្យសម្រួលតន្ត្រីដែលបងជាងសារ៉ាត់ថតនៅបញ្ញាស៊ីតយោបាទសូមរីករាយស្ដាប់កំសាន្តដូចតទៅកុំឲ្យខាតពេលបាទហ្នឹងហើយសម្រាប់បុផាតាតៃបាទសំរងតាតៃដិតជាប់នេត្រាឆ្លងបាត់ដីបុផាមួយដងក្រពុំស្រស់ជ័យបងមើលរាល់ថ្ងៃអរាបងដូចតាតៃនិស័យខ្ញុំពីបបេឃើញហើយនងស្នេហ៍ដកចិត្តមិនរួចអោស្ទឹងតាតៃត្រជាក់ព្រឺព្រួចចិត្តបងផ្សងគួចសំភ្ជាប់នេះស័យបូផាក្រពុំផ្ពាល់គួចទាំងសងបងហាញលំអងអោយបងប៉ែតៃអូនជាបុផាដងនៅក្នុងព្រៃសម្រាប់
ឥតបីដាច់ស្រីសុខីតាតៃភ្នំខ្ពស់ទឹកជ្រោះសែនជ្រៅធ្លាក់ហូរនាំទៅក្បែរផ្ទះគំងីបងជាកវីបេះដូងកំព្រីសូមរួមវាសនាការស្នេហ៍តាតៃបាទក៏សូមផ្ញើដល់បងប្អូននៅខាងស្រុកតាតៃផងបាទតែបានទៅលេងទេនៅឯសង្គមថាបានទៅលេងនៅខាងកកកងនៅខាងតាតៃនឹងម្ដងបាទតែទៅសោះខេត្តកកកងបាទហើយក៏សូមផ្ញើជូនដល់ឧត្តមភរិយាខ្ញុំផងដែរបាទនេះជាស្នាដៃរបស់គាត់បាទបងមានស្រាប់ក្រពុំផ្ពាល់ខួចទាំងសងបងហាញលំអងឲ្យបងប៉ែតៃអូនជាបបផាដងនៅក្នុងព្រៃសម្រស់ឥតបីដូចស្រីសុខីតាតៃខ្ញុំខ្ពស់ទឹកជ្រោះសែនជ្រៅធ្លាក់ហូរនាំទៅក្បែរផ្ទះគំងីបងជាកវីបេះដូងកំព្រីសូមរួមវាសនាការស្នេហ៍តាតៃបាទហ្គីតាគាត់ព្រោះណាបាទមែនតែនដល់បងជាងសារ៉ាត់និងក្រុមការងារទាំងអស់ហើយផ្លុំសាក់សូមិញគឺក្មួយអ្នកបងមេងពេជ្រចន្ទាបាទគឺកូនបងពេជ្របុផាគាត់អ្នកផ្លុំសាក់សូហ្នឹងគាត់ផ្លុំល្អណាស់បងហ្នឹងនៅក្មេងនេះតែគាត់លេងល្អគាត់ឈ្មោះតារាបាទហ្នឹងហើយដើម្បីកុំឲ្យខាតពេលសួរសុខទុក្ខបងប្អូនទាំងអស់គ្នាផងហ្នឹងហើយអើយបាទវាយូរយូរជួបគ្នាម្ដងបងប្អូនឯងវារវល់ដូចតែគ្នាហ្នឹងការងារច្រើនពេកមួយថ្ងៃមួយថ្ងៃនៅស្រុកគេនិយាយទៅធ្វើការពេញពេញម៉ោងមកអត់មានទំនេរទេបងប្អូនពេលខ្លះធ្វើបន្ថែមម៉ោងទៀតនឹងឲ្យដើម្បីត្រូវការថវិកាដើម្បីដោះស្រាយជីវភាពហ្នឹងហើយពួកឯងនៅអឺរ៉ុបឥឡូវយ៉ាប់ហើយនៅអឺរ៉ុបវាមិនដល់តាន់វេទនាគ្រាន់តែវ៉ាន់ឡើងថ្លៃសាំងអីឡើងថ្លៃច្រើនណាស់បាទហ្នឹងហើយឥឡូវរ៉ូបត់អីមួយទៀតខ្ញុំអត់ខាតពេលច្រើនអឺកូឡាបមង្គលបុរីបាទហ្នឹងហើយកូឡាបមង្គលបុរីគឺជាស្នាដៃនិពន្ធរបស់បងលយជីវ័នបាទគាត់អ្នកនៅអង្គលបរិយនឹងហ្មងបាទហើយបទភ្លេងគឺភរិយាខ្ញុំអ្នកតែងហើយសម្រួលតន្ត្រីបងជាងសារ៉ាត់បាទកូឡាបអង្គលបរិយកុំឲ្យខាត់ពេលបាទមាត់ទឹករៀមនឹកដល់ឈ្មោះវារីពីរួងដូចឈ្មោះស្រស់ស្រីអូនជាក
ុលាបមង្គលបុរីទើបនឹងរីកថ្មីដីបាត់ដំបងកាំងរួងក៏សល់ផ្ដល់អនុសាជាមួយបុប្ផាគ្រប់ជាប់តរួចស្នេហ៍ក្នុងចិត្តមិនហ៊ានសាសងព្រោះអីរូបងកូនអ្នកក្រក្រីអង្គនិចាកម្មកាច់កំណាច់ឬស្យាមកឆောင်းសំខាប្រហាម្ដាយថ្លៃអើយរស់កំព្រីប្រងីហារតីបានបុផាស្រីសន្តោជីវិតអោស្ទឹងសង្កែជួយថែសំដីថាខ្ញុំស្នេហ៍ស្រីនេះជាពាក្យពិតសូមអូនសូមបងបានរួមរស់ចិត្តជាគូជីវិតក្បែរស្រះបេះដូងបាទសូមផ្ញើបទចម្រៀងនេះដល់បងប្អូនដែលកំពុងទស្សនាទាំងអស់ទាល់នេះជាពិសេសជាងគេមកបាទហើយគឺសូមផ្ញើជូនដល់បងជីវ័នបងស្រីនិងក្រុមគ្រួសារហើយបងប្អូនមិត្តគាំទ្រ fan ទាំងអស់នៅប្រទេសមិនជ័យបាទច្រើនមែនទែនបាទការតែបានខែមកនេះបាទអរគុណដល់ទឹកចិត្តបងប្អូនទាំងអស់ដែលមិនភ្លេចខ្ញុំបាទអង្គនិចាកម្មកាច់កំណាច់ឬស្យាមកឆောင်းសង្ខាប្រហាម្ដាយថ្លៃអើយរស់កំព្រីរងាហារតីបានបុប្ផាស្រីសន្តោជីវិតស្ទឹងសង្កែជួយថែសំដីថាខ្ញុំស្នេហ៍ស្រីនេះជាពាក្យពិតសូមអូនសូមបងបានរួមរស់ចិត្តជាគូជីវិតក្បែរស្រះបេះដូងមកគ្រប់បរិយបាទហើយនៅយប់នេះហើយម៉ោង 2:10 ជិតខ្លះហើយហ្នឹងហើយហើយអរគុណណាបងប្អូនបានមកចូលទស្សនាបាទមានកម្មិតមានអីខ្លះបាទហ្នឹងហើយហើយនៅក្នុងអាទិត្យក្រោយនេះគឺខ្ញុំមានចេញបទចម្រៀងថ្មីច្រើនបាទគឺឆាប់ឆាប់នេះហើយព្រោះអីបទចម្រៀងមកច្រើនមែនតើហើយបងប្អូនតន្ត្រីគាត់កំពុងតែរៀបចំនៅក្នុងស្ទូឌីយោនៅស្រុកខ្មែរហ្នឹងហើយបាទហើយសោះបទថ្មីដោយសារអញ្ចឹងបានខ្ញុំអត់សូវមានពេលបានច្រៀងអីបាត់លោកតាអីប្រហែលប៉ុន្តែខ្ញុំនឹងឆ្លៀតថតបានថតបាត់លោកតាបានច្រើនបាត់មរតកដើមនោះមិនត្រឹមតែបាត់លោកតាសិនសមុទ្រទេគឺបាត់អ្នកផ្សេងក៏ខ្ញុំថតដែរហ្នឹងហើយហើយក៏សូមជូនពរជ័យសេរីមង្គលបវរប្រសើរដល់បងប្អូនទាំងអស់បាទដែលកំពុងទស្សនានៅទីនេះក្តីនៅ
តាមក្នុង Facebook នឹងក្តីបាទក្នុង Facebook នឹងក្តីនៅតាមគេថាផ្សេងផ្សេងក្តីបាទហើយរីករាយមួយបាត់ទៀតចោះចុងក្រោយគឺបាត់លោកតាស៊ីនស៊ីសមុទ្រដែរបាទនឹងហើយបាត់កនសៃស្លាក់ដកបាទនឹងហើយកនសៃស្លាក់ដកនឹងហើយសូមរីករាយមួយបាត់ទៀតចោះបាទព្រោះអីយប់ដែរហើយនឹងហើយស្អែកត្រូវមានកិច្ចការទៀតបាទកនសៃស្លាក់ដកបាទបាត់លោកតាស៊ីនស៊ីសមុទ្រញ៉ាជូនបងប្អូនដែលនិយាយថាបាត់លោកតាស៊ីនស៊ីសមុទ្របាទអរិ
់ងាយថ្លៃអើយបងមកដល់ហើយមករៀបការស្រីអើយអើយមកទទួលឡើយវេលាអើយអើយមកទទួលឡើយវេលាអើយนางเอ้ยไทลยายเอ้ยมอกตตัวลายเวลีเอ้ยสงสาบองเอ้ยเรียบกาเอานึ่งบองเอ้ទៀតហើយកំសែងស្លាប់ដកបាពិតជាមាននៃជ្រិះជ្រែកជ្រៅជ្រះណាបាហ្នឹងហើយស៊ីជំរឿនណាបတ်ចម្រៀងពីដើមគាត់ថាចាក់មុតដល់បេះដូងយើងតែម្ដងបាមិនងាយបំភ្លេចបានទេបាគឺស្នាដៃនិពន្ធមួយមួយទាំងបတ်ភ្លេងទាំងទំនុកច្រៀងបាគឺពិតជាអស្ចារ្យណាគឺតម្លៃគឺថាថ្លៃជាងពេជ្រទេបាមិនអាចកាត់ថ្លៃបានទេបាហ្នឹងហើយគឺចង់និយាយថាវាមិនថ្លៃដល់ថារាប់ពាន់ម៉ឺនលានទេប៉ុន្តែវានៅក្នុងបេះដូងរបស់អ្នកស្ដាប់បាហ្នឹងហើយប៉ុន្តែគាត់ថាយើងมันអាចបំភ្លេចបានបាទគឺជាចង់និយាយថាស្នាដៃពួកគាត់គឺថាងាយរកបានទេបាទបាទជាចុងក្រោយហ្នឹងហើយនៅណែយប់ដែរហើយខ្ញុំក៏ដល់ម៉ោងសម្រាប់ដែរហើយដោយសារស្អែកត្រូវមានការត្រូវចេញទៅប៉ារីសបាទដល់ហើយអត់ហ៊ាននៅយប់ពេកទេហ្នឹងហើយហើយត្រូវធ្វើភ្លេងផងបាទស្អែកត្រូវធ្វើភ្លេងឲ្យគេទៀតមានបទឆើណាបាទគាត់ផ្ញើមកនិយាយទៅសរុបដល់4អាល់ប៊ុមទៅនឹង40បទបាទប្រហែលជា40បទទៀតបាទចម្រៀងបទថ្មីខ្ញុំត្រូវចេញទៀតហ្នឹងហើយអរគុណណាបាទអរគុណដល់ទឹកចិត្តបងប្អូនដែលជួយគ្រប់គ្រងខ្ញុំមិនភ្លេចខ្ញុំបាទបងប្អូននៅក្នុងប្រទេសក្តីនៅក្រៅប្រទេសក្តីហ្នឹងហើយមិនដឹងជាអ្នកណាខ្លះទេបាទអត់សូវស្គាល់ទេបងលីផេងសុខសប្បាយបងហើយបងសារាងជាបាទសួរសុខទុក្ខបងបងប្អូនគ្នាផងបាទបាទនឹងអត់សូវស្គាល់ទេបាទសូមអភ័យសូមអធិស្ឋានផងដោយសារមិនសូវធ្លាប់ live Facebook អីចឹងមិនហើយអត់សូវចេះលេង Facebook គេទេហ្នឹងហើយសូមជូនពរជ័យសេរីមង្គលបវរប្រសើរដល់បងប្អូនជនរួមជាតិទាំងអស់បាទដែលបានចំណាយពេលវេលាដ៏មានតម្លៃមកស្ដាប់ខ្ញុំច្រៀងផ្ទាល់មាញ់ៗបាទហើយជាពិសេសវីដេអូនេះក៏សូមផ្ញើជូនដល់បងប្អូនទាំងអស់ជាពិសេសសូមផ្ញើជូនដល់លោកពុកអ្នកម៉ែខ្ញុំនៅស្រុកកំណើតបងប្អូនទាំងអស់ព្រមទាំងអ្នកម៉ែចំទាវចន្ទាប៉ាម៉ាក់ធွာនៅតម្រិលនៅមីមួតអីបាទទាំងអស់គ្នាបាទបងប្អូននៅតម្រិលទាំងអស់គ្នាពូក្លោយមីងតុលាយទាំងអស់បាទផ្ដាំសួរសុខទុក្ខអ្នកទាំងអស់គ្នាផងកៅលេងកៅអូនអីបាទនឹងហើយសង្ឃឹមថាបានជួបគ្នាឆាប់ឆាប់បានណានឹងហើយសូមនិយាយទៅសូមជួបតែជោគជ័យសេរីមង្គលបងប្អូនប្រសើរដល់បងប្អូនទាំងអស់ហើយឆ្នាំថ្មីជិតមកដល់ហើយឆ្នាំសកលបាទសូមហេងហេងហើយសូមឲ្យសង្គ្រាមរុស្ស៊ីនឹងក៏ឲ្យលះចប់ទៅកុំឲ្យនៅអញ្ចឹងម្បាក់បាទម្បាក់ពួកគ្នាណាសូម្បីពួកខ្ញុំនៅនៃជីវភាពគឺចាប់ដើមវេទនាបាទលំបាកខ្លាំងណាគឺវេវ៉ាន់នេះឡើងថ្លៃខ្លាំងមែនតើអញ្ចឹងឲ្យវ៉ាន់ខ្លះដប់ហ្មងបងប្អូនអើយថ្ងៃនិយាយលេងចេញឥឡូវប្រាក់ខែរោមមកចាយលេងក្រាន់ហើយនឹងឯងអរគុណច្រើនបាទសូមជម្រាបលាសង្ឃឹមថាបានជួបគ្នានៅថ្ងៃក្រោយទៀតហើយខ្ញុំនឹងជ្រៀតឱកាសជ្រៀតឲ្យបានច្រើនបាទឆ្នាំនេះនឹងបញ្ចេញនៅគ្រប់សមត្ថភាពដែលខ្ញុំមានឆ្នាំនេះអត់មានຕົកទៀតទេបាទព្រោះអីឱកាសពេលវេលាចេះតែទៅមុខទៀតហើយនឹងហើយជាពីដើមឡើយជាຕົកពេលវេលាឲ្យបងហោវាហោះទៅណានឹងហើយអត់បានគិតរឿងជំនាញនឹងអីហ្នឹងមកហើយឥឡូវចង់សោកស្ដាយនឹងហើយឆ្នាំនេះខ្ញុំនឹងបញ្ចេញគ្រប់សមត្ថភាពទាំងអស់ដែលខ្ញុំមាននៅក្នុងវិស័យសិល្បៈចម្រៀងនឹងឲ្យបងប្អូនស្គាល់បាទហើយយ៉ាងទៀតចង់បញ្ចេញស្នាដៃខ្លួនឯងផ្ទាល់ផងនឹងហើយស្ដាយណាបាទរយៈពេលកន្លងទៅអត់សូវបានធ្វើអីនឹងហើយបាទសូមជម្រាបលាសំណាងល្អមករាត្រីសុខស្ដី Good night